កម្មវិធីគេមួយផ្លែតណាអឺកូនទៅទៅម៉ែថ្ងៃហ្នឹងអត់ទៅធ្វើការទេម៉ែចាម៉ែម៉ែនៅផ្ទះឲ្យសុខណាចាំកូនមកវិញកូននឹងធ្វើម្ហូបជូនម៉ែកូនទៅតែមួយផ្លែតទេអឺអឺអឺចាំតិចទៅណាម៉ែគឺខ្ញុំទៅតាមផ្លែតទេអឺកូនសុខសប្បាយតាមផ្លូវចាម៉ែ ហើយខ្ញុំមកបច្ចាណិតម៉ែខ្ញុំណានេះគាត់រកមិនបានទៅធ្វើការដូចគេគាត់មិនដែលចេញទៅក្រៅផ្ទះផងហើយមួយទៀតគាត់អឺនេះណាចង់អឺបាក់តិកាឡើទៅកម្មវិធីគេសិនចតឡានណាគេនេះទៅហៅដើរទៅសិនអុយមើលនេះវិធីមង្គលការគេធ្វើឡើងស្អាតហើយឡើយយើងចូលទៅក្នុងមើលនេះអុយអុយស្អាតណាស់ដល់ដើរចូលសិនអេឈប់ហ៎ ណែមិនហ្នឹងអីអាប៉ែមុខងាប់ណែនេះជប់ហៅខ្ញុំចង់ណាមិនប្រយ័ត្នតិចខ្ញុំអត់ខ្វល់ផងហើយថៃនាងមិនអាចចូលបានទេខ្ញុំមិនខ្វល់ខ្ញុំត្រូវតែចូលព្រោះម្ចាស់កម្មវិធីហៅខ្ញុំតែផ្ទាល់ខ្ញុំមិនឲ្យនាងចូលទេបើនាងចូលគ្រួសារនាងមិនបានសុខទេខ្ញុំមិនខ្វល់ទេតើលោកស្គាល់តែខ្ញុំមិនមែនខ្ញុំស្គាល់ហាក់ធ្វើអ្វីគ្រួសាររបស់ខ្ញុំណា បើនាងនៅតែរំតឹងតឹងទៀតខ្ញុំនឹងធ្វើបាបម្ដាយនាងខ្ញុំមិនខ្វល់ទេសំខាន់ខ្ញុំមិនខ្វល់ចាំមើលណាអូយកម្មវិធីគេមនុស្សច្រើនណាខ្ញុំចង់ប្រាប់នាងតាមមួយម៉ាត់ទេបិទទ្វារបាត់ខ្ញុំប្រាប់នាងថាបើនាងចូលមួយជំហានទៀតម្ដាយរបស់នាងខ្ញុំមិនធានាសុវត្ថិភាពរបស់ម្ដាយនាងទេហ៎ហ៎ចង់ធ្វើអីហ่ะចង់ធ្វើអីចង់សម្លាប់ម៉ែខ្ញុំខ្លាំងមែនចង់សម្លាប់ខ្ញុំខ្លាំងមែនបើចង់សម្លាប់សម្លាប់ឥឡូវហ្នឹងមកកុំតែប៉ះប៉ម៉ាក់ប៉ាខ្ញុំអីខ្ញុំមិនធ្វើបាបនាងទេតែខ្ញុំធ្វើបាបម្ដាយនាងកុំធ្វើបាបគាត់អីធ្វើបាបគាត់អីបើនាងមិនចង់ឲ្យខ្ញុំធ្វើបាបគាត់ទេនាងត្រូវមិនត្រូវចូលទៅក្នុងកម្មវិធីនេះដែរតើកម្មវិធីនេះគ្មានអីទេពាក់ព័ន្ធជាមួយនឹងម្ដាយឪពុកខ្ញុំវាមិនពាក់ព័ន្ធទេតែខ្ញុំធ្វើឲ្យនាងពាក់ព័ន្ធហ្នឹងបាបគាត់អីខ្ញុំទៅវិញក៏បានដែរមិនបានទេមិញនាងបានឈានជើងចូលហើយដូច្នោះខ្ញុំធ្វើបាបគាត់អីនាងពិតជារងមែនយកហ៊ានបោកខ្ញុំមកមិនអីទេបើលោកជ្រុលទៅបោកហើយខ្ញុំក៏លែងជឿលោកទៀតដែរមិនបាច់ខ្វល់អីច្រើនទេខ្ញុំចូលហើយនាងខ្ញុំមិនខ្វល់ទេពេលនេះឱកាសរបស់ខ្ញុំមកដល់ហើយតែប៉ុននេះម្ដាយរបស់នាងលេងនៅពីលើពិភពលោកនេះទៀតហើយបាទថ្ងៃនេះខ្ញុំធ្វើបាបគេហើយហាហាអាឡូប៉ាមែនថៃអើយប៉ាថ្ងៃនេះគឺជាថ្ងៃឱកាសល្អយគឺនាងមិនបានស្ដាប់តាមខ្ញុំទេចឹងបើខ្ញុំសម្លាប់នាងក៏ល្អដែរតែអេគ្នានាងនាងគ្មានគំនុំទេសម្លាប់ម្ដាយនាងចោលទៅបាត់ប៉ាខ្ញុំក៏រៀងខានសម្រាប់មនុស្សយូរដែរអឺឯងនេះស្ងាត់តិចទៅយ៉ាត់មានអ្នកមកស្ដាប់ឮណាបាទប៉ាថ្ងៃនេះគឺជាថ្ងៃល្អរបស់ខ្ញុំហើយហឺថ្ងៃអវសានរបស់អ្នកមីងមកដល់ហើយណាអ្នកមីងសយចង់អ្នកមីងសយអាចទេបើអ្នកមីងស្លាប់ហាហាហាមិនបិទទ្វារទៀតណោះអាឡូមីងសយហាអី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 ជាអ្នកគេមួយយានក្មួយធ្វើបាបមីងអីណាក្មួយមីងសុំទោមីងអត់បានធ្វើបាបម្ដាយរបស់ក្មួយទេមួយយានក្មួយមីងពិតជាអត់ដឹងអីមីងមិនបាច់សុំការអភ័យទោសទេចុះមីងពេលដែលម៉ាក់ខ្ញុំសុំការអភ័យទោសទៅលើមីងតើមីងយល់ព្រមទេមីងអត់ដឹងទេក្មួយក្មួយយល់ច្រឡំហើយយើងមិនខ្វល់អ្វីទាំងអស់ចាំមើលណាអត់ទេខ្ញុំអត់ដឹងអីទេខ្ញុំអត់ដឹងអីទេហើយកម្មវិធីអីទេតែប៉ុណ្្នឹងទៅបានហើយអូយមានអារម្មណ៍ថាភ័យក្នុងជីវិតនេះតែកុំខ្វល់អីហើយឡានជាប់ក្នុងក្រាសាំងបាត់ហើយចំជើងណាគេនោះម៉ាក់ម៉ាក់ម៉ាក់អ្នកណាគេបបម្ដាយរបស់ខ្ញុំម៉ាក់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 ស្លាប់ហើយមែនទេសាកសពរបស់ ម្ដាយក៏បានចែកអឺក៏បានចែកឆាយទៅរយៈពេលចំនួន4ឆ្នាំក្រោយឪពុកកូនទាំងពីរគេក៏បានយកទៅថ្កោលទោសព្រោះរំសាតែការសម្លាប់មនុស្សជាច្រើនអ្នកដែលគេបានរកឃើញសាកសពតែខ្ញុំអត់បានដាក់ឲ្យទេព្រោះយកពីគេមកដែរមកខ្លាចគេថាយើងច្រឡងហ៎ទៀតខ្ញុំក៏ដាក់ទៅស្រីតាមនឹងទេឪពុកកូនទាំងពីរបានសូមអភ័យទោសទៅកាន់អឺខ្ញុំសូមដាក់ជូនគេថានៀតនៀតតែនៀតគេមិនព្រមនោះទេព្រោះបានសម្លាប់ម្ដាយរបស់គេខ្លាំងខ្លាហ្មងអ្នកគ្នានៀតក៏បាននិយាយថាខ្ញុំមិនព្រមលើកលែងទោសឲ្យអ្នកទាំងអស់គ្នានោះទេបើអ្នកទាំងអស់គ្នាចង់ស្លាប់ទៅខ្ញុំនឹងលើកលែងទោសឲ្យអ្នកទាំងអស់គ្នាហើយតើតែអ្នកទាំងអស់គ្នាបាត់បង់ជីវិតហើយឲ្យខ្ញុំនេះចាក់សម្លាប់អ្នកទាំងអស់គ្នាដូចជាអ្នកទាំងអស់គ្នានេះចាក់សម្លាប់មនុស្សផ្សេងផ្សេងទៀតនិងម្ដាយរបស់ខ្ញុំខ្ញុំគ្មានទេអ្វីនោះទេខ្ញុំអាណិតម្ដាយខ្ញុំណាស់ដែលត្រូវក្មេងតាំតែអាយុ16ឆ្នាំដូចជាឯងមកចាក់សម្លាប់ខ្ញុំពិតជាហួសហេតុពេកណាស់ទម្រាំតែខ្ញុំនេះចាប់ឯងមកបានតើគិតទេថាខ្ញុំឈឺចាប់រាល់តែថ្ងៃព្រោះម្ដាយរបស់ខ្ញុំក៏ល្អណាស់នេះគ្រាន់តែជារឿងតូចតាចខ្ញុំប្រាប់លោកទៅចោះណារឿងហ្នឹងគឺវាអញ្ចេះម្ដាយរបស់លោកគឺត្រូវភ្លើងឆេះផ្ទះសួរឪពុករបស់លោកទៅហើយឪពុករបស់លោកគឺស្រឡាញ់ម្នាក់របស់ខ្ញុំដូច្នោះហាគាត់ក៏តាមញ៉ែម៉ាក់ខ្ញុំមិនបានណាគាត់ក៏សម្រេចចិត្តថាគំនុំជាមួយនឹងម៉ាក់ខ្ញុំទៅហើយកូននេះមិនដឹងស្អីក៏ចេះតែទៅសម្រាប់ម៉ាក់គេអញ្ចឹងហ៎ចំហត់ជាមួយនឹងលោកឯងណាសើបដឹងប្រវត្តិគេឲ្យច្បាស់សិនឆាំលោកទៅសម្រាប់គេទៅមិនខុសទេអីហឺលោកក៏រត់ថាប៉ារបស់លោកនេះល្អបើប៉ារបស់លោកល្អតើអាចទេប៉ារបស់លោកនេះឲ្យលោកទៅសម្រាប់គេសម្រាប់ឯងនេះខ្ញុំចង់ប្រាប់លោកទាំងពីរថាម្ដាយរបស់ខ្ញុំមិនមែនជារបស់លេងឲ្យលោកនេះសម្រាប់បានតែចិត្តទេហើយអាកូនចំគួតឯងមុននឹងនិយាយស្អីឬក៏ធ្វើអីក៏ត្រូវតែដឹងដែរខ្ញុំនិយាយរឿងនោះបន្តហើយម្ដាយរបស់លោកស្លាប់ដោយសារតែភ្លើងឆេះផ្ទះម៉ាក់របស់ខ្ញុំនេះខំចូលទៅជួយហើយប៉ារបស់លោកក៏ចងគំនុំហើយចឹងហ៎ម៉ាក់ខំទៅជួយហើយគាត់នៅចងគំនុំបន្តខ្ញុំឆ្ងល់ណាស់នេះមែនទេធ្វើគុណបានទោសអូម៉ាក់ខ្ញុំស្លាប់ខ្ញុំឆ្ងល់ថានៅទាំងពីរសងអីលោកទាំងពីរចាប់គប់អស់មួយចំណិតហ្នឹងទៅកៅអៅមួយហ្នឹងសូមកំដោលោកបលិខ្ញុំចង់ដាក់ពួកគេនៅបន្ទប់មួយដែលសនៅទីងងឹតហ្មងណាដែលសនៅទីងងឹតខ្ញុំអត់យល់ដែលព្រៀនពណ៌សគ្មានការនិយាយស្អីហើយសម្រាប់ថាពួកគេនៅបន្ទប់ផ្សេងគ្នាបាទពួកយើងនឹងធ្វើតាមតែឯងចាពេលនោះហើយម៉ែខ្ញុំពិតជាហត់ណាស់ពេលនោះបើខ្ញុំមិនទៅចូលរួមកម្មវិធីម៉ែក៏មិនស្លាប់ដែរខ្ញុំពិតជាហត់នឿយជាមួយនឹងទង្វើរបស់ឪកូនទាំងពីរនោះណាស់ម៉ាក់មិនបានខុសម៉ាក់ជាអ្នកស្លាប់ហើយចុះជាអ្នកខុសផ្សេងទៀតអមិនក៏គេមិនស្លាប់ហឹមម៉ាក់ខុសអីខ្ញុំសូមម៉ាក់ម៉ាក់ខុសអីខ្ញុំម៉ាក់បកស្រាយប្រាប់ពួកគេឲ្យអស់ហើយពួកគេក៏ដឹងតអស់ហើយដែរម៉ាក់អស់ហើយសកម្មឲ្យពួកគេផងនេះម៉ាក់ចាប់